ខ្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី12ខែមិថុនាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះនៅថ្ងៃនេះដោយ 0.49 បន្ទុកឬ 0.12% មកនៅ 408.58 ទំហំជួញដូរសរុបនៅមានកម្រិតស្រាលប៉ុន្តែខ្ពស់ជាងការវគ្គមុនដែលមានភាគហ៊ុនចំនួន 18,594 បានផ្លាស់ដូរដៃក្នុងតម្លៃជួញដូរសរុបប្រមាណ 638.9 លានរៀលឬ 155,000 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលមានតែភាគហ៊ុន2ប៉ុណ្ណោះដែលឃើញមានការកើនឡើងតម្លៃគឺក្រុមហ៊ុន Grand Twin International បានកើនឡើង 1.32% ឬ30រៀលទៅ 2,310 រៀលក្នុងមួយហ៊ុននិងកំពុងផាយស្វយ័តភ្នំពេញបានកើនឡើង 0.46% ឬ60រៀលទៅ 13,160 រៀលក្នុងមួយហ៊ុនភាគហ៊ុនចំនួន3គឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញធានាគារអេស៊ីរីដានិងក្រុមហ៊ុនសៃកាតបានរក្សានៅតម្លៃដដែលខណៈដែលភាគហ៊ុនផ្សេងទៀតនៅលើផ្ទាំងផ្សារគោលបានធ្លាក់ចុះអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះគឺក្រុមហ៊ុន Plastic Cambodia PLC ដែលបានធ្លាក់ចុះ 2.28% ឬ50រៀលមកនៅ 2,140 រៀលក្នុងមួយហ៊ុនដែលបន្ទាប់មកគឺកំពុងផាយស្វយ័តក្រុងប្រសិទ្ធនោះដែលបានធ្លាក់ចុះ 0.65% ឬ80រៀលមក 12,220 រៀលក្នុងមួយហ៊ុននៅលើផ្ទាំងផ្សារកំណានក្រុមហ៊ុនទាំងពីរបានឃើញភាគហ៊ុនរបស់ខ្លួនធ្លាក់ចុះ DBD Engineering បានធ្លាក់ 1.30% ហើយក្រុមហ៊ុន GS Line បានធ្លាក់ចុះ 2.57% ក្រុមហ៊ុន Grand Twin International គឺជាភាគហ៊ុនដែលឃើញមានការជួញដូរច្រើនបំផុតនៅថ្ងៃនេះជាមួយនឹងភាគហ៊ុនចំនួន 111,923 ដែលបានផ្លាស់ដូរដៃក្នុងតម្លៃសរុប 236.7 លានរៀលឬ 57,500 ដុល្លារអាមេរិកដែលស្មើនឹង 45% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរទំហំជួញដូររបស់ក្រុមហ៊ុន DVD Engineering បានធ្លាក់ចុះធៀបនឹងម្សិលមិញប៉ុន្តែស្ថិតនៅលំដាប់ទី2ដែលមានភាគហ៊ុនចំនួន 63,575 បានផ្លាស់ដូរដៃក្នុងតម្លៃ145លានរៀលឬ 35,225 ដុល្លារអាមេរិកអត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកនៅរក្សាតម្លៃដដែលគឺ4,116រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានជួញដូរនៅតម្លៃ 105.20ស្រដៀងគ្នាទៅនឹងការរីការរបស់យើងកាលពីថ្ងៃអង្គារតម្លៃប្រេងបានកើនឡើងគួរនៅថ្ងៃពុធនេះចំពេលមានការសន្និដ្ឋានអំពីកំណើនតម្រូវការដោយរដ្ឋបាលព័ត៌មានធម្មពលរបស់សហរដ្ឋអាមេរិកនិងអង្គការក្រុមអ្នកប្រទេសផលិតប្រេង OPEC ការសន្និដ្ឋាននេះក៏បានគាំទ្រដោយទិន្នន័យឧស្សាហកម្មដែលបង្ហាញអំពីស្តុកប្រេងឆៃរបស់អាមេរិកដែលបានធ្លាក់ចុះច្រើនជាងការរំពឹងទុកកាលពីសប្តាហ៍មុនរដ្ឋបាលព័ត៌មានធម្មពលអាមេរិកបានបង្កើនការព្យាករណ៍នៅកំណើនតម្រូវការប្រេងពិភពលោកនៅឆ្នាំ2024ដល់ 1.10 លានបារ៉ែលក្នុងមួយថ្ងៃពីការប៉ាន់ស្មានពីមុនគឺ9សែនបារ៉ែលក្នុងមួយថ្ងៃខណៈដែលអង្គការ OPEC បានរក្សាការព្យាករណ៍របស់ខ្លួននៅឆ្នាំ2024សម្រាប់កំណើនដ៏រឹងមាំនៃតម្រូវការប្រេងពិភពលោកដោយសារការរំពឹងលើកំណើននៃការធ្វើដំណើរនិងទេសចរនៅឆមាសទី2នៃឆ្នាំនេះកិច្ចសន្យាអនាគតប្រេងឆៅប្រិនបានកើនឡើង50សេនឬ 0.6% ដល់ 82.42 ដុល្លារអាមេរិកក្នុងមួយបារ៉ែលតម្លៃមាសសកលនៅតែថេរនៅថ្ងៃពុធដោយសារអ្នកវិនិយោគកំពុងរង់ចាំរបាយការណ៍អតិផរណានៅខែសុភីរបស់សហរដ្ឋអាមេរិកនិងការប្រកាសអំពីគោលនយោបាយរបស់ធនាគារកណ្ដាលគិតត្រឹមម៉ោងបិទផ្សារនៅកម្ពុជាមាសជួញដូរភ្លាមៗស្ទើរតែមិនផ្លាស់ប្ដូរតម្លៃនៅ 2,312.69 ដុល្លារអាមេរិកក្នុងមួយអោនខណៈអនាគតមាសរបស់សហរដ្ឋអាមេរិកបានឡើងថ្លៃបន្តិច 0.1% ដល់ 2,329.30 ដុល្លារអាមេរិក
នៅក្នុងតំបន់អាស៊ីអាគ្នេយ៍វិញនៅឯប្រទេសវៀតណាមមន្ត្រីអសកម្មបានរាយការណ៍ថាវៀតណាមអាចចាប់ផ្ដើមអនុញ្ញាតឲ្យក្រុមហ៊ុននាំចូលមាសជាលើកដំបូងក្នុងរយៈពេលជាង1ទសវត្សរ៍គណៈដែលខ្លួនមានគោលបំណងដោះស្រាយបញ្ហាគម្លាតតម្លៃរវាងមាសក្នុងស្រុកនិងមាសនៅលើទីផ្សារអន្តរជាតិសហគមន៍ពាណិជ្ជកម្មមាសវៀតណាមបាននឹងកំពុងពិភាក្សាគ្នាយ៉ាងយូរជាមួយរដ្ឋាភិបាលជុំវិញវិធានការកែតម្រូវភាពគ្មានតុល្យភាពនៃការផ្គត់ផ្គង់និងតម្រូវការមាសនៅក្នុងប្រទេសវៀតណាមព័ត៌មាននេះគឺស្របជាមួយនឹងការរីកាថ្មីៗពីគណៈកម្មការមាសពិភពលោកនៅអ្នកជំនាញដែលបានលើកឡើងថាសេដ្ឋកិច្ចរីកចម្រើននៅតំបន់អាស៊ីបានបន្តឲ្យឃើញមានការប្រើប្រាស់មាសដោយសហបរីរំពឹងថានឹងក្លាយជាពលជំនួយមាសនាំមកគេនៅតំបន់អាស៊ីភីហ៊ុនសកលបានកាន់ឡានថ្ងៃពុធដែលនេះគឺគាំទ្រដល់ភាពវិជ្ជមាននៅក្នុងវិស័យបច្ចេកវិទ្យាទីផ្សារអឺរ៉ុបបានកើនឡើងវិញនៅថ្ងៃនេះដោយបានស្ដារការខាតបង់មួយចំនួននៅដើមសប្ដាហ៍ដែលកើតចេញពីការព្រួយបារម្ភចំពោះទស្សនវិជ្ជានយោបាយនៅក្នុងប្រទេសបារាំងដែលប្រធានាធិបតីអេម៉ានុយែល ម៉ាក្រុងបានរំលឹកសភានឹងប្រកាសមានការបោះឆ្នោតមុនការកំណត់កាលពីចុងសប្ដាហ៍នេះគឺបន្ទាប់ពីគណៈបករបស់លោកបានចាញ់គណៈបកស្ដាំនិយមជ្រុលរបស់លោកស្រីម៉ារីនលឺប៉ែននៅសភាអឺរ៉ុបអនាគតដែលភ្ជាប់ទៅនឹង Dow Jones Industrial Average បានកើនឡើង 43% ឬ 0.1% ខណៈអនាគតរបស់ S&P 500និង Nasdaq 100ក៏បានកើនឡើង 0.1% ផងដែរអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia